សួស្តីនេះអាស៊ូមឺស្រីថ្មីបាទមកដល់ស្រុកខ្មែរយើងហើយអញ្ចឹងលក្ខណៈពិសេសវាខុសឆ្នាំចាស់ចាស់ផងវា highlight ពណ៌នេះវាពណ៌សលាយជាមួយក្រហមវិញតាក់ទងជាមួយនឹងកាងខាងមុខហើយនឹងកាងកែបហើយនឹងកាងក្រោយហើយនឹងពណ៌ថ្មីបាទបាទតែតាក់ទងជាមួយប្រព័ន្ធបច្ចេកវិទ្យាម៉ាស៊ីន ESP ដដែលបាទ Idling Stop ដដែលជាមួយនឹងរាង Copy Break ដែលចាប់មួយ CP ដដែលហើយលេខកូដអសរគឺអសរ J បាទថ្មីបាទបាទហ្នឹងហើយអូខេអរគុណច្រើនបាទជម្រាបលា